ប្រូបដល់លីជង្គង់ផ្លែមែនជាជង្គង់ផ្លែបងនេះជាប្រភេទជង្គង់ផ្លែខ្មុំបងជង្គង់ផ្លែខ្មុំបាទនេះជារូបប្រវែងនេះបាទកលៀកបាទ9បាទសាងពីភ្លុកដំរីបាទទឹកដៃចម្លាក់ស្អាតណាស់ប្រម៉ៃនេះប្រម៉ៃនេះទីរូបដំនេះបាទតម្លៃចាំតាមឆាតមកបាទចាំតិចតោងតាមឆាតបាទនេះជាប្រម៉ៃនេះតាជាម្ចាស់ទឹកដីកកើតទឹកដីខ្មែរដំបូងបាទប្រម៉ៃនេះទីបាទប្រក់លៀកប្រទេស9សាងទីភ្លុកបាទបាទប្រម៉ៃនេះបាទទឹកដៃចម្លាក់ស្អាតសាំងជាមួយនឹងភ្លុកពិសេសណាបាទខ្នាតបតោកនេះគឺប្រម៉ៃនេះគឺសម្រាប់មនុស្សស្រីបាទបងបងដែលជាស្ត្រីបងបងដែលជាស្ត្រីដែលឆ្លងវិធុសាស្ត្រនិងគ្រប់អាចសាំងជារូបប្រម៉ៃបាទដើម្បីយកតពាក់ខែសាទជាតជុំចំណងចម្រើនប្រមាណនេះបាទនេះជាប្រភេទភ្លុកបាទភ្លុកមាន9បាទជាមករាបាទអរគុណបងប្អូនដែលតាមគ្រប់គ្រងបាទនេះជាភ្លុកពិសេសបាទភ្លុកពិសេសមាន9បាទភ្លុកពិសេសនេះគឺល្អទៅចាក់ទៅចំចំណងចម្រើនណាបាទអរគុណបងមេងវង
បាទអរគុណដល់ស្រាមួយដបផងបាទអរគុណដល់ទឹកចិត្តដ៏ល្អបងបាទសូមឲ្យទទួលលាភជ័យឲ្យបានច្រើនឲ្យធំធំបាទបងរត់រត់សុខស្ដីបាទសុខស្ដីបងអូនសុខស្ដីលោកមានពោពិសេសបាទមកមុនបានមុនបាទស្អែកនឹងប្រហែលជាអស់ហើយស្អែកនឹងសាធុបាទអរគុណបងបងមីងវងបាទសូមឲ្យបងទទួលបានយុទ្ធជ័យធំធំបងបាទនេះជារូបរមាទី2ត្រកនេះក្បប្រទេស9បាសាយគ្រប់ពិសេសទឹកដៃចម្លាក់ក៏ស្អាតណាស់សាងទីភ្លុកបានទីសៃភ្លុកបានរត់ចំឡៃភ្លុកបាទចាំតាក់តងតាមឆាតអូនបាទប្រហែលនាទីនេះគឺទឹកដៃចម្លាក់ស្អាតមែនតើជាប្រភេទចង្គមផ្លាថ្មបាទជាវត្ថុត្រង់រទីនាំទៀតនាំជ័យនាំចានថាសាចង្គមផ្លាថ្មគឺពិសេសពិសេសត្រង់ថាការពីអំពើអំពន់គ្រប់យ៉ាងបាទបាទចង្គមផ្លាថ្មនេះគឺធំណាស់ប្រវែងរហូតដល់9ហុនជើង9ហុនទីនេះ
សុខរីដំរីមានទាំងពួតចាំតាក់តងតាមឆាតបងប្អូនអូនអាចចាំឆែកនៅក្នុងឆាតបាទបាទនេះជាទាំងពួតនៅក្នុងសាច់ភ្លុកបាទ